បាទបងប្អូនគ្នានៅក្នុងដៃរបស់ខ្ញុំនេះគឺជា Wi-Fi បាទដែលមានតម្លៃប្រកួតប្រជែងជាមួយនឹង UniFi AC Pro បាទគឺ Huawei បាទថ្ងៃនេះក្រុមហ៊ុន Huawei លេងមែនតើណាបងប្អូនគ្នាមិនត្រឹមតែប្រកួតប្រជែងទៅលើប្រភេទ smartphone ទូរស័ព្ទដៃអីណាឥឡូវជាមួយនឹង Wi-Fi បាទ Wi-Fi សម្រាប់តែយើងប្រើប្រាស់ក្នុងផ្ទះរបស់យើងដើម្បីឲ្យសេវាដើរខ្លាំងក៏ដូចល្បឿនលឿនហ្នឹងបាទពីមុនយើងចាត់ទុកថា UniFi AC Pro ជាប្រភេទ Wi-Fi ដែលយើងប្រើគុណភាពខ្លាំងហើយបាទឥឡូវនេះ Huawei ប្រកួតប្រជែងទី1គឺគុណភាព material ផលិតបាទទី2 spec សម្រាប់ការប្រើប្រាស់គឺរហូតទៅដល់ gigabit ហើយមានទាំង Wi-Fi 6ទាំង Wi-Fi 7ទៀតឥឡូវនេះចេញដល់ Wi-Fi 7ទៀតបងប្អូនគ្នាដែលក្រុមហ៊ុនដទៃអត់ទាន់មាននេះបាទគឺបច្ចេកវិទ្យាហ្នឹង Huawei គឺនាំមុខគេរហូតម្ដងបាទហើយថ្ងៃនេះពីតម្លៃពិសេសបងប្អូនធ្លាប់ទិញ UniFi AC Pro បាទតម្លៃវាចាប់ពី160ទៅ170ដុល្លារក្នុងមួយគ្រាប់បាទអញ្ចឹង Huawei ត្រឹមតែតម្លៃ120ជាងឯងបងប្អូនគ្នាបាទក្នុងមួយគ្រាប់ហើយ Gigabit បាទ speed អ៊ីនធឺណិតសេវាបាញ់ខ្លាំងទលុះជាងឡើងដល់ជាន់ទី1ទី2បានហើយល្អប្រើមាន app តាមទូរស័ព្ទដៃអាចបដូរឈ្មោះ Wi-Fi ក៏ដូចជា password Wi-Fi បានទៀតអាចបញ្យូមើលបានយើងនៅឆ្លងប្រទេសក៏អាចបដូរបានដែរវាលក្ខណៈវាលយឡើងហ្នឹងហ្មងស៊ីដាច់ហ្មងមកក្រោយមានតែគេមានគុណភាពបាទមកក្រោយមានតែគេមានគ្រប់លក្ខខណ្ឌហ្មងបងប្អូនគ្នា UniFi AC Pro ឬក៏តកូលរបស់ AC អឺ UniFi គឺបើអត់មានប្រភេទ controller optional ពីក្រៅទិញពីក្រៅទេគឺអត់អាចបញ្ជា remote បដូរ password ឬក៏ឈ្មោះបានទេបាទប៉ុន្តែ Huawei មានបងប្អូនគ្នាមិនបាច់ចាំបាច់ប្រើ Wi-Fi មេទេបងប្អូនប្រើ Wi-Fi នេះយើងដោតខ្សែយើងភ្ជាប់ទៅកាន់តែ Wi-Fi មេមួយសរសៃទៅបងប្អូនអាចប្រើ app បាទមក scan QR code គេនៅខាងក្រោយនេះបាទសម្រាប់មិនបាច់បងប្អូនត្រូវការជាងទេយើងអាចធ្វើដោយខ្លួនឯងបានទៀតបាទ download តែ app កម្មវិធីហ្នឹងមកបាទបើក app ភ្លាមមកវាមានឲ្យយើងនេះចុច scan QR code ឃើញទេខាងលើនេះបាទទៅ scan អា QR code នៅជាប់នឹង Wi-Fi ហ្នឹងមកបងប្អូនអាចមើលដឹងថាបាទនៅពេលដែល Wi-Fi របស់យើងបាទនេះយើងដឹងថា Wi-Fi របស់យើងដំណើរការបាទឃើញអ៊ីនធឺណិតដើរបាទមានអ៊ីនធឺណិតដើរមួយមួយបាទអ៊ីនធឺណិតដើរហើយហើយយើងអាចមើលដឹង client អ្នកណាអ្នកប្រើប្រាស់មានប្រមាណអ្នកបាទនេះយើងអត់ទាន់បាន connect ទេណាបងប្អូនគ្នាហើយយើងអាច manage បាទយើងអាចបដូរឈ្មោះ password Wi-Fi របស់យើងនឹងបានឈ្មោះអីអី password អីកែបានទាំងអស់ឃើញទេបងប្អូនគ្នាចឹងបងប្អូនដែលគាត់ចង់រៀនកែ password អីអាចមើលវីដេអូខ្ញុំមួយតង់ទៀតបាទនេះខ្ញុំគ្រាន់តែប្រាប់បងប្អូនដែលគាត់ត្រូវការបងប្អូននៅ Wi-Fi ប្រភេទនេះយើងសម្រាប់បងប្អូនដែលគាត់ជាម្ចាស់អាគារម្ចាស់ condo សាលប្រជុំកន្លែងបងប្អូនច្រើនតាមក្រសួងផ្សេងៗដែលគាត់មានអាគារធំៗណាត្រូវការអ្នកប្រើប្រាស់ច្រើននៅពេលដែលគាត់ទៅប្រជុំទៅអីបងប្អូនដែលមានអាគារជួលសម្រាប់អ្នកប្រជុំអញ្ចឹងត្រូវការធ្វើការងារដែលមានអ្នក connect Wi-Fi នឹងលេងច្រើនបងប្អូនប្រើអាហ្នឹងគឺត្រូវបាទគឺខ្លាំងវាអាច connect បានរហូតទៅដល់បើ spec Wi-Fi មេគេបានរហូតដល់1000 user ហើយសម្រាប់ Wi-Fi យើងនេះអាចបានចន្លោះពី120បាទ user បាទអញ្ចឹងនៅក្នុងប្រជុំនោះបើយើងប្រជុំត្រឹមមនុស្សត្រឹម100នាក់បងប្អូន connect តែ Wi-Fi មួយគ្រាប់ហ្នឹងលេងទៅបាទ100នាក់អត់កាំងអត់ស្នាក់ទេបាទអត់ដូច Wi-Fi យើងធម្មតាតាមផ្ទះប្រើតាមផ្ទះទេបាទគឺអានេះគឺធន់ហើយបងប្អូនអ្នកពិសេសមានខ្ទង់ចំណាយណាប្រកបតែ100ជាងហ្នឹងបងប្អូនអាចយកដាក់ក្នុងផ្ទះយើងបានទៀតប្រើធន់កាំងលេងអ៊ីនធឺណិតបាញ់ហ្គេមបាញ់អីបងប្អូនផ្ញើឯកសារ download រូបភាពអីវីដេអូអីគឺលឿនហ្មងបងប្អូនអរគ្នាបាទអញ្ចឹងអាវីដេអូនឹងប៉ុណ្ណឹងបងប្អូនត្រូវការមានលក់ដុំនឹងរាយបាទជាមួយនឹង Wi-Fi ប្រភេទ Huawei បាទនិង Wi-Fi ប្រភេទផ្សេងៗទៀតបងប្អូនកាមេរ៉ាសុវត្ថិភាពរបស់ខ្ញុំមានដែរអញ្ចឹងបងប្អូនមានរយការអាចអ្នកត្រង់មកបានតាម Telegram ក៏ដូចជាលេខទូរស័ព្ទខាងលើបាទអរគុណជម្រាបលា។